Nice. អូមកស្រីទៀតអើចៃមកស្រីមែនចាយ៉ាទឹកចិត្តពួកម៉ែងាយនេះហីអូនមកអូនអូនអូនឯងមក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 អេយកយកបាត់ចាំតែនេះទួនពូម៉ាក់អើយចេះសោះរើយអញសុបាយដល់ម៉ាអញមិនសុបាយមិនទៀតអើយយកបាត់នេះណាបាត់បាត់បាត់នេះណាមកឡោអើយបាត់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 ទៀតនឹងខោនេះនឹងអញសុបាយទៅពេលអញធ្វើចឹងអញបានសម្រេចចឹងតែដឹងមុខអស់ចឹងជួយនំខេកនំខេកមួយស៊ីបានតែម៉ែនេះហ្នឹងតែចូលណាស់ចូលបាយបានណាស់បាយលោកតែមកចឹងយ៉ាងជួយបាត់ភ្នែកនឹងបាត់ភ្នែកបាទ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 ស្អាតមកជូតបោះស្អាតមកជូតបោះស្អាតមកអឺបាទទៅកាអឺហើយអញចង់ហាប់ហើយបាទចុយទៀតអីហោអានឹងដឹកអញអាយបាញ់មកលួងគេអាយអ្នករួមកំណត់នេះអានេះត្រាមកអ្ហ៎